ជាសិស្សស្រីនៅទាំងអស់គ្នាខ្ញុំរងធីរិតជាវិជ្ជាជីវៈក្រុមរូបភាពអអក្រុមរូបភាពមួយខេមរៈភាសាខ្ញុំគឺជាអតីតសិស្សព័ត៌មានវិជ្ជាឆ្នាំទី1នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញតើអ្វីទៅជាអអក្រុមរូបភាពមួយអអក្រុមរូបភាពមួយវាគឺជាកម្មវិធីវិជ្ជាជីវៈក្រុមរូបភាពបែបខេមរៈភាសាដែលជាស្នាដៃរបស់កូនខ្មែរយើងមកកើតដើម្បីខ្មែរយើងទាំងរងនៅក្នុងវិជ្ជាជីវៈក្រុមនេះគឺវាមានអត្ថប្រយោជន៍ច្រើ